ក៏នៅក្នុងថ្ងៃនេះគឺថ្ងៃសៅរ៍មួយកើតខែអាសាฎឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី6ខែកក្កដាឆ្នាំ2024អញ្ចឹងគឺមេរៀនរបស់យើងរំលឹកតទំនួលប្រចាំសប្តាហ៍អញ្ចឹងញាតិញោមដែលមានឈ្មោះត្រៀមលើកដៃឆ្លើយតាអញ្ជើញញោមលោកលក្ខណាកណាសូមនមស្ការលោកម្ចាស់គ្រូលោកម្ចាស់គ្រប់ព្រះអង្គនិងសូមជម្រាបសួរធម្មសិក្ខានៅក្នុងបន្ទប់រៀនដោយសេចក្តីគោរពកណាសូមចូលរួមឆ្លើយសំណួរប្រចាំសប្តាហ៍ទី11កណាសំណួរទី1តើអកិរិយាតតិនិងអហេតុកតតិខុសគ្នាដោយម្តេចអកិរិយាតតិគឺជាតតិដែលយល់ថាការធ្វើនៅអំពើជាកុសលឬអកុសលសត្វតែមិនមានផលអហេតុកតតិជាតតិដែលយល់ថាអ្វីអ្វីកើតឡើងគឺគ្មានហេតុគ្មានបច្ច័យកណាសូមចូលរួមប៉ុណ្ណឹងទៀនកណាសូមអរគុណលោកចាស់ញឹមពេងស្រីពេជ្រកណាខ្ញុំកណាសូមឆ្លើយសំណួរទី2ចូលពន្យល់ណតិកតតិចម្លើយណដ្ឋិកតដ្ឋិជាតដ្ឋិទី3ក្នុងចំណោមតដ្ឋិមានទោសច្រើន3យ៉ាងដែលស្ថិតក្នុងនិយតមជ្ឈាតដ្ឋិការយល់ខុសថាទៀងជាដើមណដ្ឋិកតដ្ឋិនេះគឺការយល់ថាបុណ្យនិងបាបមិនមានគឺអត់ទទេទៀនដែលបុគ្គលឲ្យហើយមិនមានផលកម្មដែលធ្វើហើយទាំងល្អទាំងអាក្រក់មិនមានផលខុសជាមួយមាតាបិតាមិនមានបាបមាតាបិតាមិនមានគុណគុណទោសទាំងឡាយមិនមានបុគ្គលស្លាប់ទៅទៀតគឺមិនមានស្លាប់ទៅហើយដាច់សូន្យទាំងអស់នដ្ឋិកតដ្ឋិរាប់បដិសេធទៅទាំងអស់គឺមិនមែនគឺដូចគ្នាជាមួយនឹង2យ៉ាងខាងលើដែរគុណចាស់ទំនាក់ទំនងគ្នាគុណចាស់ចម្លើយខ្ញុំកណាមានប៉ុណ្ណឹងចាកណាខ្ញុំទៀងប៉ូលីកណាសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូនិងលោកម្ចាស់គ្រប់ព្រះអង្គនិងញាតិធម៌ទាំងអស់ក្នុងថ្នាក់រៀនកណាសូមឆ្លើយសំណួរទី3អធិសច្ចៈសមុតបឋានៈតតិមានន័យថាការប្រកាន់ថាខ្លួនឯងនិងវត្ថុផ្សេងផ្សេងកើតមានឡើងឯងឯងនឹងកើតមានឡើងជារឿយរឿយមិនមានហេតុទេអធិសច្ចៈសមុតបតិបតិមានពីរមួយគឺសេចក្តីត្រិះរិះរបស់ពួកតបដែលលោកធ្លាប់កើតជាអញ្ញសញ្ញ័យសត្វក្រោយមកបដិបត្តិសម្រេចឈានរលឹកជាតិបានក៏យល់ខុសថាมันមានហេតុពីរបញ្ញត្តិខ្លួននិងលោកកថាគិតថាមានឥតមានហេតុកើតឡើងតាណាសូមអស់ប៉ុណ្ណឹងញោមទាវសុខាជាបឋមខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំលោកម្ចាស់គ្រូលោកម្ចាស់គ្រប់ព្រះអង្គនិងសូមគោរពញាតិធម៌នៅក្នុងថ្នាក់រៀនទាំងអស់
ខ្ញុំកណាសូមឆ្លើយនៅសំណួរទី4សំណួរសួរថាតើតិធិធម្មនិព្វានវិទមានអ្វីខ្លះតិធិធម្មនិព្វានវិទមាន5ដែលប្រកាន់ថានិព្វានបច្ចុប្បន្នជាធររបស់សត្វយល់ថានិព្វានរលត់ទុកក្នុងបច្ចុប្បន្នដែលជាតិធិយល់ខុសក្នុងព្រះនិព្វាន1យល់ថាខ្លួនឆ្អែតស្កប់ស្កល់នៅកាមគុណ5ដែលមានរូបក្លិនសំឡេងរសនិងសម្ផស្សហើយទៅឈ្មោះថាអត្ថភាពដល់នៅនិព្វានបច្ចុប្បន្នការយល់នេះគឺក្នុងពពួកអ្នកដែលសោយនៅកាមគុណ2យល់ថាខ្លួនជាបឋមឈានខ្លួនបានបឋមឈានជាគុណជាតិក្រៃលែង3យល់ថាខ្លួនបានទុតិយឈានជាគុណជាតិក្រៃលែង4ថាខ្លួនបានតតិយឈានជាគុណជាតិក្រៃលែង5យល់ថាខ្លួនបានចតុតិយឈានជាគុណជាតិក្រៃលែងទាំងអស់ខាងលើនេះគឺជាការរោគព្រះនិព្វានខុសជាមច្ឆាតិតិរបស់អ្នកដែលបានឈាននោះឯងខ្ញុំករណាសូមអស់ចម្លើយសូមក្រាបថ្វាយគំរាបដូចគុណញោមពីស្រីលັດករណាសូមនមស្ការថ្វាយគំលោកម្ចាស់គ្រូសូមគោរពជម្រាបសួរញាតិបត្រទាំងអស់ករណាសូមឆ្លើយសំណួរទី5ចូលបញ្យលអត់ចេះតែថេក្នុងនិវសញ្ញានិសញ្ញាយតនៈភពយល់ថាកើតនៅក្នុងនិវសញ្ញានិសញ្ញាយតនៈភពបន្ទាប់ពីស្លាប់ដាច់សូន្យគណៈសូមអរគុណលោកម្ចាស់បាទចាញោមសុខលក្ខណៈសូត្រមេរៀនគណៈសូមអានអកុសលចេតសិក14មានមោចៈតុកៈ4គឺមោហៈមានការវង្វេងជាលក្ខណៈអហិរិកៈមានការមិនខ្មាស់ចំពោះទុច្ចរិតជាលក្ខណៈអនោតបៈមានការមិនខ្មាស់ទុច្ចរិតជាលក្ខណៈអុច្ឆជៈមានការចូលមិនស្ងប់ជាលក្ខណៈលោតកៈ3គឺលោភោមានការជាប់ចំពាក់ក្នុងអារម្មណ៍ជាលក្ខណៈតតិមានការប្រកាន់ខុសទំនងជាលក្ខណៈមាណោមានការលើកតម្កើងខ្លួនជាលក្ខណៈទោចតុកៈ4ទោសោមានការកាចសាហាវជាលក្ខណៈឥសាមានការច្រណែនទ្រព្យសម្បត្តិអ្នកដតីជាលក្ខណៈមច្ឆរិយៈមានការបាត់បង់សម្បត្តិរបស់ខ្លួនដែលមានហើយឬនឹងទទួលបានកកច្ចៈមានការក្តៅក្រហាយចិត្តជាខាងក្រោយថៃតុកៈមាន2ថៃណាងមានភាពមិនឧស្សាហ៍ជាលក្ខណៈមត្ថាងមានភាពមិនគួរដល់ការងារជាលក្ខណៈអេកវិចិកច្ឆាមាន1វិចិកច្ឆាមានការសង្ស័យជាលក្ខណៈកណាសូមអរគុណទៀនបាទខ្ញុំអានអត់ព្យាយាមតែញោមព្យាយាមតែចាំហើយតម្រង់នៃការសូត្ររបៀបសូត្រដោយអាត្មាបានរីខតជាសំឡេងក្នុងបរមត្ថធម៌4ញាតិញោមបានឃើញហ៎បានឃើញអ្វីដែលអាត្មាផ្ញើទៅនឹងគណៈបានឃើញទៀន
ហើយស្វាធ្យាយទៅពេលនមស្ការប្រតនត្រៃអីសូត្របរមត្ថធម៌4ហ្នឹងទៅអត់ទេសូត្រចិត្តមួយទៅសូត្រសង្ខេបសូត្រចិត្តសឹកមួយទៅសិតតែធម៌ទាំងអស់ជាធម្មគុណហើយយើងសូត្រជាបេះជាព្រះបរិយត្តិធម៌ដែលយើងសូត្រនឹងស្វាខាតោភគវតាធម្មោព្រះបរិយត្តិធម៌គឺព្រះត្រៃវិដកចឹងពុទ្ធវចនៈក្នុងព្រះត្រៃវិដកប្រសូតព្រះអភិធម្មព្រះវិន័យក្តីសំគាល់ដល់ការត្រួតត្រងចាំហ្នឹងហើយសូត្រទៅហើយនឹងអត់តានឃើញមានអ្នកញោមចោះឈ្មោះសម្រាប់សូត្របរមត្ថធម៌4 complete អ្នកដែលស្ម័គ្រចិត្តដាក់ឈ្មោះសូត្រផងចឹងបន្តក្នុងសំណួរហ្នឹងឯងកិរិយាទិដ្ឋិហ្នឹងគឺមិនជឿលើទង្វើកម្មទាំងបាបទាំងបុណ្យឯហេតុកៈគឺយល់ថាมันមានហេតុมันមានហេតុមានបច្ច័យក្នុងការញ៉ាំងសត្វលោកឬក៏ជីវិតប្រចាំថ្ងៃអ្វីៗគ្រប់បែបយ៉ាងទាំងអស់គឺมันមានហេតុហើយចំពោះនតិកៈទិដ្ឋិហ្នឹងគឺបដិសេធកម្មទាំងអស់ថាมันមានដូចជាយល់ថាមេដាបិតាมันមានគុណជាដើមអតិចសមុបនៈហ្នឹងហើយយល់ថាសព្វវត្ថុកើតឡើងឯងมันមានហេតុនឹងមួយហើយធ្លាប់កើតជាអសញ្ញ័យហើយក៏ចម្រើនរហូតដល់សម្រេចឈានហើយក៏រលឹកជាតិបានក៏យល់ខុសណែខុសនឹងខុសខុសដោយសម្គាល់ថាអ្វីទាំងអស់มันមានហេតុកើតឡើងទេហើយបញ្ញត្តិខ្លួននឹងលោកអត់មានហេតុដោយសារលោកអត់មានសញ្ញាតើបសម្គាល់ថាมันមានហេតុដោយសេចក្តីត្រិះរិះរបស់លោកផ្ទាល់របស់ខ្លួនផ្ទាល់នឹងឯងណែលោកនឹងគឺពួកតបាសនឹងថាមនពានវេទនឹងមាន5តទៅនឹងការស្អាតក្នុងកាមគុណស្កប់ស្កល់ទៅជានពានណាហ្នឹងហើយយល់ថាបានបឋមឈានហ្នឹងបានបឋមឈានហ្នឹងគឺជាគុណជាតិដ៏ក្រៃលែងត្រឹមធម្មឈានទៅបានទុតិយឈានជាគុណជាតិក្រៃលែងទៅបានតតិយឈានជាគុណជាតិក្រៃលែងទៅហើយក៏យល់ថាបានចតតិឈានហ្នឹងជាគុណជាតិក្រៃលែងត្រឹមហ្នឹងទៅរហូតដល់យល់ថាអស់ហើយទី5ដល់ទី5សំណួរទី5គឺចំពោះការយល់ថាសូនដោយលោកយល់នៅក្នុងអាកាសានញ្ញាយនៈភពហ្នឹងដែលថាអាកាសមិនមានទីបំផុតកន្លងនៅសញ្ញាហ្នឹងគឺកន្លងនៅរូបសញ្ញាហើយក៏គិតថាស្លាប់ទៅគឺដាច់សូនណាសូននៅក្នុងអរូបប្រភពសូនក្នុងអាកាសានញ្ញាយនៈភពនោះនឹងប៉ុណ្ណឹងចប់ហើយកណាកមាតោលោកម្ចាស់គ្រូសំណួរទី5លោកម្ចាស់គ្រូសួរនៃវគ្គសញ្ញាដល់ពេលឆ្លោយអាកាសានញ្ញាយតនៈនោះដូចតែគ្នាមែនលោកម្ចាស់គ្រូអូនៃវគ្គសញ្ញាដែរមកស្អីខុសនៃវគ្គសញ្ញានៃសញ្ញាយតនៈនឹងប៉ុណ្ណឹងបើឥឡូវបន្តទៅទៀត